អត់ផងអាណានេះអាណានេះអីយកវាមកដាក់ឲ្យផឹកទឹកឆ្នាំណាអាណៅឈឺឈឺដាក់ឲ្យដាក់ទឹកឆ្នាំហ្នឹងឡើងអីតែមានងាប់ហើយតើដល់គាត់ដាក់ស្វាយណា